សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ Channel App Soul ហើយគឺ App Soul ឥឡូវគឺជាមួយនឹងទូរស័ព្ទ Soul វិញគឺនេះគឺជា Oppo A5 2020ដែលមាន RAM ទំហំ 3GB ហើយនឹងអង្គទុកទិន្នន័យគឺ 64GB ដែលយើងមើលឃើញខាងក្រោយនេះគឺគេដាក់ហើយគឺជាមួយនឹង Ultrawide Camera គឺថ្មមានទំហំទៅដល់5000មីលីអំពែម៉ោងហើយប្រើប្រាស់នៅ chip Snapdragon 665ជាមួយនឹង game boost គឺ 2.0 ហើយគឺប្រើប្រាស់ជាមួយនឹង speaker 2គ្រាប់ដែល support ជាមួយនឹងបច្ចេកវិទ្យា Dolby Atmos អញ្ចឹងហើយនៅក្នុងប្រអប់នេះគឺជា mirror black គឺពណ៌ខ្មៅដំបូងឥឡូវយើងធ្វើការបើកប្រអប់វាអូខេបងប្អូនទាំងបើកមកយើងឃើញមានប្រអប់មួយនេះហើយយើងមិនបាច់មើលទេគឺយើងចូលទៅមើលនៅក្នុងទូរស័ព្ទមិនបាច់មើលគ្រឿងអីទេព្រោះមានគេបង្ហាញខាងគេមួយផងហើយទូរស័ព្ទនេះគឺខ្ញុំបានបើកនឹងតឡាងកម្មវិធីខ្លះរួចហើយគឺដាក់សោស្កេនម្រាមដៃក៏ដូច Face Unlock អញ្ចឹងយើងមើលឃើញយើងចូលទៅក្នុងsetting សិនយើងមើលគឺនេះ Oppo A5 2020ដែលដំណើរការដោយ Android Pie 9ហើយស្រោបខ្លួនដោយ ColorOS version 6.0.1 នេះគឺឃើញហើយ processor គឺ Qualcomm Snapdragon 665 RAM 3GB ហើយនឹង storage គឺនៅសល់43.3GB ទំហំផ្ទុកសរុបគឺ 64GB អញ្ចឹងខ្ញុំចូលទៅមើល ColorOS គឺ ColorOS 6.0.1 គឺអញ្ចឹងហើយយើងតេស្តទៅមើលកាមេរ៉ាខាងក្រោយនេះឃើញមាន support HDR ទៀតបើក HDR មកអូខេវីដេអូយ៉ាងណាថតដល់ទំហំប្រមាណ16គឺថតដល់ 4K អូ 4K 30 frame ទៀតគឺលយមែនតើវីដេអូ 4K 30 frame ប៉ុន្តែវានិយាយទៅនៅកន្លែងងឹតឬក៏នៅពេលយប់វាអាចចេញក្របអស់ច្រើនអញ្ចឹងនៅខាងផ្នែកកាមេរ៉ាមុខងារកាមេរ៉ាអីហ្នឹងគឺយើងធ្វើការតេស្តបន្តទៀតឥឡូវយើងចូលទៅមើលតែរូបរាងគឺយើងឃើញហើយនៅខាងផ្នែកខាងឆ្វេងគឺយើងឃើញមានប៊ូតុងបិទបើកសំឡេងជាមួយនឹងរន្ធដាក់ SIM card ចំនួន2និង SD card ចំនួន1ហើយនៅផ្នែកខាងក្រោមគឺយើងឃើញមានរន្ធកាស 3.5 មីលីម៉ែត្រជាមួយនឹងរន្ធមីកហើយនឹង USB Type-C ហើយនឹង speaker គឺ speaker បច្ចេកវិទ្យា Dolby Atmos ខ្ញុំបាននិយាយខាងលើហ្នឹងហើយនៅផ្នែកខាងស្ដាំគឺមានប៊ូតុង power មួយដែលរំលេចទៅដោយខ្សែពណ៌បៃតងហើយនៅផ្នែកខាងលើគឺអត់មានអីទេហើយនៅផ្នែកខាងមុខគឺយើងមានឃើញតែអេក្រង់សឹងតែទាំងអស់ហើយមានកាមេរ៉ាមួយគ្រាប់ហើយនឹងរុនសម្រាប់ស្ដាប់សំឡេងហើយយើងមើលខាងក្រោយគឺយើងឃើញមានកាមេរ៉ាចំនួន4គ្រាប់ដែល3នៅមួយជួរនេះហើយនឹង1នៅជាមួយនឹងភ្លើង flash ហើយនឹង sensor scan ម្រាមដៃ1ហើយអ្នកអរគ្នាអាចឃើញគឺវាមានតែប៉ុណ្្នឹងទេហើយចំពោះល្បឿនរបស់វាខ្ញុំនឹងធ្វើការតេស្តនៅពេលក្រោយជាមួយនឹងការលេងហ្គេមហើយនឹងកំពុងធ្វើពលថ្មអូខេវីដេអូនេះខ្ញុំបញ្ចប់តែប៉ុណ្្នឹងគ្រាន់តែជាវីដេអូ unbox នៃ smartphone Oppo series 2020គឺចំនួន2020ហ្នឹងដែលអត់ទាន់ដល់ឆ្នាំទេគឺ A5 2020ដែលវាមានកំពុងក្រាន់បាជាមួយនឹង RAM
chúm hai từ lại vào viết cứ mồi đà la chiên tế cứ mồi học sắp vào bồn đà la làm lại lụn nó không tìm xa hai nâng miền bắt thay như mùi nâng cắt nâng xa hai nâng cần hai môi con nâng hai môi để pra pra nâng USB xâm rạp hỏi dương pra pra nâng bê đạch lưu. Ok, bye bye nè, không biết bà sân chị cho chật video bài này nhóm nâng thuê cảm bằng hàn chị bà tốt và xin chào các bạn, chúc share, chúc like hay subscribe cho nhóm, hãy chúc nhóm video khai tiết, bye bye.